សួស្តីអ្នកទាំងអស់គ្នាខ្ញុំអឺចេញមកវីដេអូនេះខ្ញុំចេញមកក្នុងការធ្វើការបង្រៀនពីរបៀបរកលុយនៅក្នុង Telegram ដើម្បីដកចូលទៅក្នុង Binance ជាលើកដំបូងអ្នកគ្នាគួរតែចុច link របស់ខ្ញុំនៅក្នុង description ដើម្បីរកលុយហើយយើងចូលមកអញ្ចឹងហើយយើងចុចជាមួយនឹង play យើងចុច play ហើយពុកម៉ែបងប្អូនចាំបន្តិចទៅនេះចាំកន្លែងនេះឲ្យវាដើរពេញទៅអឺខ្ញុំសុំទោសជាមួយនឹងសំឡេងរំខានបន្តិចបន្តួចព្រោះនៅផ្ទះខ្ញុំនៅជនបទអញ្ចឹងសំឡេងមន់សំឡេងទីអីអឺកុំប្រកែប្រកាន់អីពុកម៉ែបងប្អូនអឺបើយើងចូលនៅក្នុងអញ្ចឹងហើយអ្នកគ្នាអឺបាច់ខ្វល់អ្នកគ្នាអ្នកគ្នាចុចកន្លែង mine នេះមកបាទអ្នកគ្នាចុចកន្លែង mine ហ្នឹងហើយអ្នកទាំងគ្នាចុចកន្លែងនេះចុចឲ្យវា mine និយាយអ្នកនេះយើងកំពុងតែ mine ហើយយើងចុច mine ហើយអឺដើម្បី mine auto ដើម្បីទិញកាក់ auto យើងគួរតែអឺមកមើលក្នុង setting យើងចូល setting ចឹងមកមុនដំបូងវាអញ្ចឹងអ្នកគ្នាអត់មានអាហ្នឹងទេវាចេញតែមួយទេហើយអ្នកគ្នាចុចអាទី2ហើយនឹងបើកអា2ហ្នឹងមកព្រោះវានេះអ្នកគ្នាវា auto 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 open អីចឹងចុចចឹងមកហើយទៅអ្នកគ្នាកន្លែងមកមើល task នេះអ្នកគ្នាចុច task ហ្នឹងមកនេះអ្នកគ្នាយើងបំពេញ task ដើម្បីយក key key ហ្នឹងនេះអ្នកគ្នាចុចកន្លែង mine វិញណា key ហ្នឹងនេះអ្នកគ្នាដើម្បីបើកប្រអប់នេះប្រអប់ហ្នឹងគឺទទួលបានពេជ្រពេជ្រខ្លះ100 100វាទទួលបាន50សេនខ្លះវាបាន300អ្នកគ្នាវាបាន150សេនអញ្ចឹងវាវាបាន1រៀលជាងវាបាន1រៀល50សេនច្រឡំ150សេនអញ្ចឹងទៅ key ដើម្បីបើកប្រអប់ហ្នឹងគឺត្រូវការ200 key អញ្ចឹងអ្នកគ្នាគួរតែបំពេញ task វាមកមិនបាច់បំពេញក៏បានដែរនេះឃើញទេ auto auto ចោលនេះយើង mine កាក់ចោលទៅវាបាន50 key 80 key 100 key តាមហ្នឹងអ្នកគ្នាលុយវិញយើងត្រូវការធ្វើបំពេញ task វាអញ្ចឹងណាហើយកន្លែងហ្នឹងយើងអស់ហើយយើងបង្វែរជាមួយជាមួយនឹងនេះអ្នកនេះអៀននេះហ្នឹងកន្លែងហ្នឹងគឺយើងមើលវីដេអូវាយើងមើលវីដេអូវាចំនួន30ដងវាបំបិលបវលអាហ្នឹងណាអ្នកនេះហើយអ្នកនេះសំខាន់ជាងគេគឺ point បើយើងចូល point ញឹកគឺយើងទទួលបានអឺ point ច្រើនហើយ point ហ្នឹងអ្នកនេះឆ្ងល់ធ្វើអីទេ point ហ្នឹងគឺអឺមកប្រគ្រប់ជាមួយនឹងការដកលុយរបស់យើងនេះអ្នកនេះខ្ញុំធ្លាប់បានដកហើយអ្នកនេះដកបានអឺមួយសែនមួយសែនហ្នឹងខ្ញុំលេងបានប្រហែល2នាទី3នាទីហ្នឹងនេះហើយខ្ញុំខ្ញុំចិត្តគ្រប់ហើយខ្ញុំចិត្តគ្រប់ដកបាន10សេនទៀតហើយហើយ10នេះខ្ញុំខ្វះតែ800ទៀតទេណានេះហើយលេងផ្លែតមិញហ្នឹងហើយលុយវាមិនចំនួន500ដុល្លារណាគ្នា500ដុល្លារច្រើនខ្លាំងមែនតើហើយយើងធ្វើការអញ្ចឹងអញ្ចឹងមកហើយយើងកុំខ្វល់យើងមកមើលជាមួយនឹងអានេះអ្នកនេះចុចវាមកនេះអ្នកនេះកន្លែងហ្នឹងខ្ញុំចង់ប្រាប់ថាមុនដំបូងយើង level 1ឯកន្លែងហ្នឹងបងប្អូនយើង level 1ឯងហើយយើង up វាដើម្បី up វាយើងចុចកន្លែងនេះមកចុចឲ្យនេះអ្នកនេះអឺកន្លែង upgrade upgrade ហ្នឹងមុនដំបូងអឺកាក់អ្នកនេះដំបូងកាក់ឯង100 200 300ចឹងយើង up យើង up ពីហើយយើង up ពីហើយមុនដំបូងកន្លែងនេះពេលយើង up level 1យើងត្រូវ up ដាក់ឲ្យមិនកន្លែងនេះមួយទៀតដើម្បីងាយស្រួលក្នុងការ mine របស់យើងលឿននេះអ្នកនេះ mine ឡើយនេះឃើញឃើញរបស់ខ្ញុំឃើញតែ1 second ទេហ្នឹងមុនដំបូងយើងចូលមកគឺ5 second រៀងយូរដែរអញ្ចឹងពេលយើង up វាទៅវាសល់តែ1 second up លឿនណាហើយពុកម៉ែបងប្អូនចង់លេងអីអ្នកគ្នាអាច join link នៅក្នុង comment របស់ខ្ញុំទៅអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំជម្រាបលាពុកម៉ែបងប្អូនសិនហើយបាទចាំខ្ញុំចេញវីដេអូក្រោយប្រាប់ពីរបៀបដកលុយបាទសូមជម្រាបលា។